រូបសំណាកព្រះពុទ្ធនៅប្រាសាទ Nanzo-in ធ្វើពីស្ពាន់ធំជាងគេនៅលើពិភពលោកពេលទៅដល់ជប៉ុនភ្ញៀវទេសចរអាចទស្សនាទេសភាពស្រស់ស្អាតជាច្រើនយ៉ាងទៀតអ្នកក៏មានឱកាសស្វែងយល់ពីស្ថាបត្យកម្មប្រាសាទបុរាណផងដែរក្នុងនោះប្រាសាទ Nanzo-in ស្ថិតនៅទីក្រុងសាសាគារីហ្វូគូអូកាជាកន្លែងទេសចរខាងព្រលឹងវិញ្ញាណល្បីល្បាញមួយដែលមិនគួររំលងនៅទីនោះមានរូបសំណាកព្រះពុទ្ធធ្វើពីស្ពាន់ធំជាងគេលើពិភពលោកដើមឡើយប្រាសាទ Nanzo-in ត្រូវបានសាងសង់លើភ្នំគូយ៉ាក់ប៉ុន្តែរដ្ឋាភិបាលបានបដិសេធនិងស្នើឲ្យរុះរើឬផ្លាស់ប្ដូរទីតាំងក្នុងឆ្នាំ1886ក្រោយមកក្រោមការដឹកនាំរបស់ព្រះសង្ឃសាសាគារីហាយាស៊ូសាតូស៊ីអិនប្រាសាទ Nanzo-in បានផ្លាស់ប្ដូរនៅក្នុងឆ្នាំ1899ហើយបានក្លាយជាទីតាំងសំខាន់ក្នុងចំណោមប្រាសាទទាំង88នៅសាសាគារីនៅទីនោះអ្នកនឹងមើលឃើញការធ្វើធម្មយាត្រាទ្រង់ទ្រាយធំប្រាសាទ Nanzo-in ទាក់ទាញភ្ញៀវទេសចរដោយសារតែរូបសំណាកព្រះពុទ្ធដ៏ធំនេះដែលជារូបសំណាកព្រះពុទ្ធធ្វើពីស្ពាន់ធំជាងគេលើពិភពលោករូបសំណាកនេះមានឈ្មោះថា Nanzo ឬ Sakane Hanzo រូបសំណាកនេះត្រូវបានកសាងឡើងក្នុងឆ្នាំ1995ដែលមានកម្ពស់11ម៉ែត្របណ្ដោយ41ម៉ែត្រទម្ងន់ប្រហែល300តោនដែលស្ថិតនៅក្នុងកាយវិការទុំកាយលើប្រហោះនៃម្រាមទាំង5ក្រៅពីនេះប្រាសាទនេះក៏មានរូបចម្លាក់ជាច្រើនទៀតផងដែរសូមជម្រាបថាជារៀងរាល់ឆ្នាំមានមនុស្សជាច្រើនមកពីគ្រប់ទិសទីបួងសួងសុំសេចក្តីសុខក្នុងជីវិតក៏ដូចជាការងាររបស់ពួកគេ